Niệm mô Tế Bồ Tát Sa Chánh Niệm. Niệm mô Tế Bồ Tát Sa Chánh Niệm. Sa-pa-nhu sinh ma-ha vi riệng lô cận chết hạng nệ ri sắp hiện. Bồ Bình Pre Ong Chia Bồ Rắng A Chia Nây Nhâm Sôm Nẹ Ma Sa Ca Pre Ong. Bồ Bình Pre Ong Chia Bồ Rắng A Đom Nhâm Sôm Nẹ Ma Sa Ca Pre Ong. Bồ Bình Pre Ong Trung Miên Chia Diêm Thông Chia Bồ Cô Phung Phung Chiến San Lông Pra Sa Chiến Nẹ Riêng Chôn Pre Ong Chia Pre Sam Pê Nhu Pôn. Niệm mô Tế Bồ Tát Sa Chánh Niệm. Sang Sna Pre Ong.
ក្តីសង្នឹងមានព្រោះធស្ងប់ខ្ញុំសូមបង្គំឈពព្រះធម៌ព្រះសង្ឃបវរទាំងក្រុមសង្ឃរៀនកាន់មីក្រូកុំខ្លាចអ
តោះកុំខ្លាចមើលសភៅក៏បានដែរមើលសភៅទៅសូតាមគេទៅតោះឲ្យតែចាប់ក្បាលយកសនីសណោទៅចាប់តែក្បាលមកទៅឯតោះតោះកាន់មីក្រូទៅកុំខ្លាចតោះតោះ1 2តើក្បាលទៅទៅតោះយោសនីសណោវេរគោទីមោលេមេឡាំសសេណាមេណាតាមីទីយោសំគោទីមេទេជាអរតានីណោលោកណោអោតាំងបរិមាវិបុទី3ភាសាហើយរីករាយសប្បាយតាទៅបនសូមជុំបនវសាលហើយទាំងវក៏បានតាចាថាតាមានតៃណាងមានតៃណាងហៅតុហៅតុសុកេតាហៅតុសុកេតាហៅតុញាតៃញាវញាតៃញាវរីបនកសាននេះសូមជូនមេ